បងទាំងអស់គ្នាហ្នឹងហើយអញ្ចឹងនេះគឺមានទូរស័ព្ទមួយដើមទៀតហើយសម្រាប់មួយដើមនេះគឺមាន promotion ជូនបងប្អូនទាំងអស់គ្នាតម្លៃតែ100,000រៀលទេហើយមិនបានតែទូរស័ព្ទទេបងប្អូនគឺមានហាងសាកមានអីទៅមួយ set តែម្ដងហើយរបស់ដែលថែមគឺរបស់ដែលថ្មីថ្មីតែម្ដងអត់មិនមែនរបស់មួយទឹកទេប៉ុន្តែទូរស័ព្ទនេះគឺទូរស័ព្ទមួយទឹកបងប្អូនណាអញ្ចឹងរូបរាងនេះគឺស្ទើរប៉ុណ្ណឹងបងប្អូនណាOK សម្រាប់រូបរាងគេគឺប៉ុណ្ណឹងអានេះ Realme C21Y ណាសម្រាប់កាមេរ៉ារបស់គេអីគឺនៅច្បាស់តែម្ដងសម្រាប់តម្លៃនេះគឺតម្លៃ promotion ទេបងប្អូនអញ្ចឹងបងប្អូនមកមុនគឺបានមុនហើយតម្លៃ promotion មានតែប្រហែលដើមទេអញ្ចឹងឥឡូវយើងមកមើល spec របស់វាបងប្អូនណាអញ្ចឹងសម្រាប់ model នេះគឺ C21Y បងប្អូន RAM 3 32 GB OK ការប្រើប្រាស់មួយអែមការព្យា touch អេក្រង់អីអត់មានតាក់អត់មានឆ្លងអត់មានអីទេបងប្អូនឃើញទេការព្យា touch ជាអីមួយអែមណាហើយសម្រាប់កាមេរ៉ាក្រោយបងប្អូនឃើញសម្រាប់កាមេរ៉ាក្រោយគឺច្បាស់តែម្ដងច្បាស់អែមហើយសម្រាប់កាមេរ៉ាមុខក៏ច្បាស់ដែរបងប្អូននិយាយរួមទូរស័ព្ទនេះគឺច្បាស់មុខច្បាស់ក្រោយហើយសម្រាប់តម្លៃនេះគឺតម្លៃ promotion ទេគឺអឺដាច់ខែគឺនឹងផុត promotion ហើយអញ្ចឹងយើងធ្វើ promotion តែប្រហែលដើមទេដូចជាមាន3 4ដើមទេអញ្ចឹងសូមបងប្អូនមកមុនបានមុនណាហើយមិនមែនមានដើមនឹងទាំងអស់ទេគឺមានដើមផ្សេងផ្សេងមិនមែនសម្រាប់ Realme C21Y នេះគឺមានតែមួយដើមទេហើយសម្រាប់បញ្ហារបស់គេគឺរៀងស្ទើរសលេងតិចបងប្អូនណាអញ្ចឹងខ្ញុំបើកសលេងឲ្យបងប្អូនទាំងអស់គ្នាស្ដាប់ណាOK ចឹងសលេងរបស់គេគឺប៉ុណ្ណឹងបងប្អូនវាមានសលេងវារៀងរ៉ែតិចតិចប៉ុន្តែអត់អីទេសលេងបើសិនជាយើងអឺស្ដាប់មើល YouTube មើលអីយើងបន្ថយសលេងតិចទៅកុំបើកវាអស់អាហ្នឹងអត់សូវអីទេយើងស្ដាប់បានធម្មតាទោះបីជាយើងបើកអស់ក៏បានដែរប៉ុន្តែគ្រាន់តែវាមានសលេងដូចជាសលេងរ៉ែតិចតិចចឹងណាចឹង OK ឥឡូវសម្រាប់បងប្អូនដែលចង់បានគឺតំណែងមកកាន់ហាងតាមរយៈលេខទូរស័ព្ទនេះមក OK បងប្អូនណាគឺបងប្អូនតំណែងតាមរយៈលេខទូរស័ព្ទមួយហ្នឹងមកសម្រាប់បញ្ហាគឺតែប៉ុណ្្នឹងឯងសលេងវាតិចចឹងសម្រាប់បងប្អូនដែលចង់ដឹងថាសលេងវាមិនអីមិនអាច call មកហាងមកលេខ Telegram ក៏លេខហ្នឹងដែរអញ្ចឹងបងប្អូនតាក់ទងមកហាងហាងនឹងថតវីដេអូលម្អិតថតជាថត YouTube ថតស្ដាប់បទចម្រៀងស្ដាប់អីក្នុងហ្នឹងឲ្យបងប្អូនមើលឲ្យថាតើសលេងវាប៉ុណ្ណឹងបងប្អូនយកបានអត់បើបងប្អូនយកក៏យកបងប្អូនយកបានក៏អត់ទៅព្រោះអីទូរស័ព្ទនេះតម្លៃ100,000បងប្អូនយកទៅគឺមានឆ្នាំងសាកមួយឈុតឆ្នាំងសាកបងប្អូនសម្រាប់ឆ្នាំងសាកដែលថែមឲ្យគឺឆ្នាំងសាកថ្មី6ដុល្លារកន្លះបងប្អូនណាហើយមានបិទ screen ឲ្យបងប្អូនមួយបិទឲ្យទៅឲ្យហើយហើយសម្រាប់សបកគឺយើង free ឲ្យមួយទៀត OK អញ្ចឹងសម្រាប់បងប្អូនដែលត្រូវការកុំភ្លេចតំណមក។